នាងបានណាត់សុភាពសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី1ខែមីនាឆ្នាំ2017នេះរួមមានលោកហ៊ុនសែនចោទអាមេរិកថាបានសម្លាប់កម្ពុជាជាច្រើននៅសម័យសង្គ្រាមតុលាការបង្ហាញវីដេអូ4ភាគពាក់ព័ន្ធនឹងករណីឃាតកម្មលោកកែមលី រួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពិស្ដានៅថ្ងៃពុធនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែបន្តឌឺដងដល់ប្រទេសមហាអំណាចដែលប្រកាន់លទ្ធិប្រជាធិបតេយ្យថា ពូកែឆ្លៀនពៀនគេនឹងថាបានសម្លាប់កុមារកម្ពុជាជាច្រើនកាលពីសម័យសង្គ្រាមការថ្លែងឌៀមដាមដល់សហរដ្ឋអាមេរិកនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីបានស្នើច្រើនដងដោយអាមេរិកលោកបំដាលចាស់ដែលកម្ពុជាបានជំពាក់ប៉ុន្តែអាមេរិកមិនទាន់បានឆ្លើយតបវិញនៅឡើយលោកពេជ្រចម្រុងរាយការណ៍ នាយករដ្ឋមន្ត្រីកម្ពុជាបានឌៀមដាមដាក់សហរដ្ឋអាមេរិកថាជាប្រទេសពូកែខាងឆ្លៀនពៀនប្រទេសដទៃនឹងថាបានទម្លាក់គ្រាប់បែកសម្រាប់កុមារកម្ពុជាយ៉ាងច្រើនកាលពីសម័យសង្គ្រាមថ្លែងនៅក្នុងសន្និសីទអន្តរជាតិស្ដីពីការអភិវឌ្ឍកុមារតូចនៅថ្ងៃទី1ខែមីនានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថានៅកម្ពុជាគ្រាប់បែកអាមេរិកនៅតែបន្តធ្វើឲ្យកុមារកម្ពុជាស្លាប់បាត់បង់ជីវិតលោកក៏បានចំអក
ដែលបានបង្ហាញពីការចេញពីការឈ្លានពានរបស់ខ្លួននៅពេលដែលអាមេរិកឈ្លានពានកម្ពុជាតើមានកូម៉ាប្រមាណទៅដែលបានស្លាប់របបពីការនិងបកកើតនៅស្ថានភាពខ្វះអាហាររូបត្ថម្ភកូម៉ានៅឥណ្ឌូចិនទាំងវៀតណាមទាំងឡាវទាំងកម្ពុជានេះច្រើនណាស់រហូតមកដល់ឥឡូវមិនទាន់អស់នៅ លោកនាយករដ្ឋមន្ត្រីបន្តថាបើសិនមានវេទិកាអន្តរជាតិកាន់តែច្រើនគឺគេមិនគួរខ្លាចចំពោះសហរដ្ឋអាមេរិកដែលលោកថាបានធ្វើឲ្យកុមារស្លាប់ស្ទើររាល់ថ្ងៃនៅបណ្ដាប្រទេសនៅមជ្ឈិមបូព៌ាលោកហ៊ុនសែននិយាយថាអាមេរិកបានសម្លាប់ពលរដ្ឋនិងកុមារកម្ពុជាជាច្រើនហើយលោកថាបែរជាមកព្រៀនប្រដៅឲ្យកម្ពុជាចេះគោរពសិទ្ធិមនុស្សទៅវិញលោកបានស្កល់ទោសអាមេរិកថាក្រៅពីមិនទទួលខុសត្រូវចំពោះការទម្លាក់គ្រា
ពាក្យស្ថានទូតអាមេរិកនៅកម្ពុជាលោករ៉ៃម៉ាន់បានឲ្យVOD ដឹងតាមរយៈសារអេឡិចត្រូនិកថាលោកនៅមិនទាន់អាចឆ្លើយតបនឹងការចោទប្រកាន់នេះភ្លាមៗបាននោះទេអ្នកវិភាគនយោបាយនៅកម្ពុជាលោកឡៃម៉ុងហៃយល់ថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីគឺបានបង្ហាញជំហររបស់កម្ពុជាងាកចេញពីសហរដ្ឋអាមេរិកទៅគ្រប់គ្រងចិនប៉ុណ្ណោះលោកបន្តថាពលរដ្ឋនិងកុមារកម្ពុជាដែលបានស្លាប់នោះមិនមែនសុទ្ធតែជាស្នាដៃ
ពីសហរដ្ឋអាមេរិកកាលសម័យលន់ណុលនោះគឺមួយភាគធំដើម្បីផ្គត់ផ្គង់ស្បៀងអាហារដល់ប្រជាពលរដ្ឋខ្មែរនិងថាមិនមែនបំរើតែទៅលើសហភាពអាមេរិកទាំងអស់នោះទេ ហើយលោកនឹងបញ្ជាក់ទៀតស្វាមអីរបស់របរជាតិមិនមែនជាអាវុធនឹងឈុតឆាទេលោកហ៊ុនសែនបានស្នើដដែលដដែលឲ្យអាមេរិកលុបបំណុលចាស់ដែលកម្ពុជាជំពាក់ការសម័យលន់ណុលនិងចោតអាមេរិកថាបានសម្លាប់ពលរដ្ឋខ្មែរជាងកន្លះលានអ្នកអំឡុងឆ្នាំ1960ដល់ឆ្នាំ1967ប៉ុន្តែស្ថានទូតអាមេរិកបានឆ្លើយតបចំពោះសំណើនេះវិញថាអាមេរិកនៅមិនទាន់មានការពិចារណាលុបបំណុលទាំងនោះឡើយខ្ញុំពេជ្រចម្រុង VOD ភ្នំពេញ
ប្រិមិត្តកំពុងស្ដាប់ VOD ជាទីមេត្រី តុលាការបានបង្ហាញវីដេអូចំនួន 4 ភាគពាក់ព័ន្ធនឹងករណីឃាតកម្មលើលោកកែមលី ដើម្បីដាក់បន្ទុកលើបរិសុទ្ធអង្គហើយជួបសម្លាប់ដែលសមត្ថកិច្ចចោទថាជាអ្នកបាញ់សម្លាប់អ្នកវិភាគរូបនោះកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016សាវនាការនៅព្រឹកថ្ងៃពុធនេះគឺមានតែមេធាវីការពីក្តីឲ្យជន់ជាប់ចោតរួមទាំងសាក្សីមួយចំនួននៅក្នុងហេតុការណ៍នោះតែតំណាងជន់រងគ្រោះអវត្តមានក្នុងសាវនាការប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកលៀងសំណាត់បានបញ្ជាឲ្យក្រុមបច្ចេកទេសចាក់វីដេអូដែលជួបសម្លាប់ធ្វើសកម្មភ
ដែលវីដេអូនេះថតពីបង្គោលភ្លើងស្តុកបង្គោលរីឯវីដេអូមួយទៀតបង្ហាញពីសកម្មភាពដើរតាមផ្លូវម៉ាក់សេតុងឈ្មោះទៅស្តុកចំការមុនរីឯវីដេអូដែលគេថតបានពីសកម្មភាពជួបសម្លាប់ឡើងជិះម៉ូតូប៉ូលីសខណៈពលរដ្ឋដេញតាមវាយឲ្យរងរបួសនៅម្ដុំស្វ័យប្រពៃជាដើម អ្នកគ្រប់គ្រងបច្ចេកទេសខ្លមមើលការរំលោភសិទ្ធិមនុស្សអង្គការលីកាដូលោកអំសំអាតដែលតាមដានការកាត់ក្តីនៅថ្ងៃនេះយល់ថាតុលាការបង្ហាញវីដេអូមួយចំនួននោះមិនទាន់គ្រប់គ្រាន់និងចំគោលដៅដែលសាធារណជនចង់ឃើញនៅឡើយដោយលោកថានៅមានវីដេអូច្រើនទៀត ត្រូវបង្ហាញជាពិសេសសកម្មភាពបាញ់សម្លាប់លោកកែមលៃជាដើមខ្ញុំគិតថាកាមេរ៉ាសាមាតវាមានច្រើនជ្រុងអញ្ចឹងអងចងចាំក៏មានច្រើនដែរ អញ្ចឹងខ្ញុំគិតថាវាមានអង្គចងចាំណាមួយនឹងបង្ហាញអំពីរូបភាពនៃសកម្មភាពក្នុងការបាញ់ប៉ុន្តែការបង្ហាញនេះយើងអត់ឃើញមានបង្ហាញអង្គចងចាំកន្លែងទៅធ្វើនៃការប្រព្រឹត្តការបាញ់ទេវានៅមានថាមិនទាន់អស់ចិត្តទេអ្វីដែលសំខាន់គឺនៅកន្លែងហ្នឹងដែលយើងគិតថាបើបានបង្ហាញនៃអង្គចងចាំនៃទង្វើនៃការបាញ់អានឹងវាជាការមួយដែល ធ្វើឲ្យម្នាក់ៗកាន់តែអស់ចិត្តលោកអំសមាតបន្ថែមថាសាវនាការដែលពំរៀនដើមបណ្ដឹងរដ្ឋបវេនីអាចធ្វើឲ្យបាត់ភាពអយុត្តិធម៌មួយផ្នែកដោយលោកថាបើដើមបណ្ដឹងចូលក្នុងសាវនាការគឺអាចស្នើសុំឲ្យតុលាការបង្ហាញនៅភស្តុតាងមួយចំនួនបន្ថែមទៀតបាន ប៉ុន្តែអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផានាបានឆ្លើយប្រាប់អ្នកសារព័ត៌មានតាមរយៈតេឡេក្រាមថាភស្តុតាងដែលតុលាការបង្ហាញក្នុងអង្គសាវនាការនោះធ្វើតាមបែបបច្ចេកវិទ្យាសាស្ត្រពិតក្នុងន័យនេះទំនងជាលោកថាមិនចាំបាច់បង្ហាញពីសកម្មភាពធាតកបាញ់លោកកែមលៃផ្ទាល់នោះទេអ្វីដែលគួរឲ្យកត់សម្គាល់នៅក្នុងសាវនាការចៅក្រមព្រះរាជអាជ្ញា នឹងមេធាវីការពីក្តីលោកជួបសម្លាប់បានសួរដេញដោលជន់ជាប់ចោតនោះពេញមួយព្រឹកពីប្រវត្តិរស់នៅគ្រួសារឈ្មោះរបស់ជួបសម្លាប់និងការរៀបចំគម្រោងសម្លាប់លោកកែមលៃជាដើមទោះជាបែបនេះក្តីជួបសម្លាប់អះអាងថាឈ្មោះពិតគឺជួបសម្លាប់មិនមែនអឺតអាងនឹងថាគ្មានប្រពន្ធនិងម្ដាយនោះទេជន់ជាប់ចោតរូបនេះនិយាយថាការបាញ់សម្លាប់លោកកែមលៃដោយសារចម្ពាក់លុយគាត់3000ដុល្លារមិនព្រមសង ទោះជាជនជាប់ចោតឆ្លើយដោះសារបែបនេះក្តីក៏តុលាការបានអានកំណត់ហេតុដែលធ្វើក៏សល់វិច័យពីក្រសួមហាផ្ទៃតាមរយៈសម្បត្តិកំណើតសិភើគ្រួសារសិភើស្នាក់នៅថាលោកជួបសម្លាប់ឈ្មោះរបស់លោកពិតគឺអឺតអាងនិងមានប្រពន្ធនិងម្ដាយកំពុងរស់នៅខេត្តសៀមរាបផងដែរ ករណីនេះតុលាការបានចោទប្រកាន់បរិសុទ្ធអាងហើយជួបសម្លាប់ពីបទឃាតកម្មកិត្តិយសមុននិងបទកាន់កាប់ឬដឹកជញ្ជូនអាវុធដោយគ្មានការអនុញ្ញាតដែលប្រឈមជាប់ទោសដាក់ពន្ធនាគារអស់មួយជីវិតខណៈសាលក្រមនិងប្រកាសនៅថ្ងៃទី21ខែមីនាឆ្នាំ2017 កម្ពុជាបានសម្រេចផ្អាកសមយុទ្ធប្រចាំឆ្នាំជាមួយនឹងសហរដ្ឋអាមេរិក ការសម្រេចផ្អាកនេះត្រូវបានគេមើលឃើញថាបន្ទាប់ពីកម្ពុជាធ្វើសមយុទ្ធជាមួយនឹងប្រទេសចិនដែលធ្វើឲ្យមតិមួយចំនួនថាកម្ពុជាកំពុងយកចិត្តចិនក្នុងទំនាក់ទំនងរបស់ខ្លួនតែត្រូវបានរដ្ឋាភិបាលច្រានចោលដោយថាការផ្អាកនេះគឺមកពីខ្លួនត្រូវបានត្រៀមរៀបចំសម្រាប់ធ្នាប់សម្រាប់ការបោះឆ្នោតឆ្នាំ2017និង2018 នៅពេលថ្មីថ្មីនេះកម្ពុជាក៏បានសម្រេចផ្អាកធ្វើសមយុទ្ធជាមួយនឹងប្រទេសអូស្ត្រាលីបន្ថែមទៀតដែរដោយលើកហេតុផលដូចគ្នានឹងការផ្អាកសមយុទ្ធជាមួយនឹងអាមេរិកលោកហ៊ុនស្រីវត្តរីកាក្រសួងការបរទេសបានដឹងថាសមយុទ្ធប្រចាំឆ្នាំរបស់កម្ពុជានិងអូស្ត្រាលីដោនកូប្រៃដែលធ្លាប់បានធ្វើកាលពីកន្លងទៅ ត្រូវបានកម្ពុជាស្នើសុំផ្អាកមួយរយៈក្រុមហេតុផលថាដើម្បីត្រៀមរៀបចំសម្រាប់ធ្នាប់ដល់ការបោះឆ្នោតឆ្នាំ2017និង2018
แนวโน้มปีกระทรวงการปีจีนลงชมสิจิตบานาเวียดีดังการปีรัสเซียทั้งไอตีมาเผยปรำใบกลมเพียธามูลละให้ในกัมพูชีสำหรับประอาชีบันดาหะซ้อนในสมัยยุทธจิมวยออสเตรเลียนี้ปลุกกัมพูชีเตรียมขลุ่นและสารสันดับถนอมสาธารณะขนงการบอชนาชนำปีปอนด์ดับปรำปีนังชนำปีปอนด์ดับปรำใบนังโจรวมยุทธนิกาโบสมอาจถึงยืนระบบรัฐบาล ตุ้ยจียังนาลูกเหมือนตอนไอ้เหมือนเจ้าบันเตท่าเหมือนตัวปีกาบอชนาชนำปีปอนด์ดับปรำปีนักอ่านมีนสมัยยุทธนิหลังวิ่งดุเตอันนี้ในเดือนคือทางมุดคือวันโยมปีกลุ่มร้องเรื่องจำลองปอยยังไงทางเตะมันนี่คือบันดังดึงดึงแบบยังเรียกตามคือจำนั่นคือจะยุทธศาสตร์แต่นั่นคือหลังการเรียกเรื่องสำคัญในการเงินไทยตาทำเพื่อนเคยบัตรเสด็จตามมือสำคัญในยังคืออยู่สำหรับมันคืออยู่หลักยังว่าอยู่บ้านเอาอีกมันก็มีเคยยังแค่ชุนนั่งตะกี้ตาวิจัยยุทธานกิจการบอกเป็น
ដែលលើកមូលហេតុដូចនេះផងដែរតើអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះការសម្រេចប្រអាក់នេះគឺមួយខែក្រោយពីកម្ពុជាធ្វើសមយុទ្ធនាមាសជាមួយចិនហើយនៅពេលនេះកម្ពុជាបានសម្រេចប្រអាក់សមយុទ្ធជាមួយប្រទេសអូស្ត្រាលីថែមទៀតសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយលោកអាំសវណ្ណរាយល់ថាការប្រអាក់សមយុទ្ធយុទ្ធនេះវាបង្ហាញថាកម្ពុជាខ្វះលទ្ធភាពក្នុងការសហប្រតិបត្តិការនិងរៀបចំកម្លាំងរបស់ខ្លួនហើយការដកសមយុទ្ធយុទ្
ហើយលោកលែងជាមួយថាតារ៉ាមរិចនឹងសាលីនេះគឺឃើញឲ្យថាថាជំហរទូកម្មជាមិនចេញជំហររឺក៏ចិនមិនចេញជំហរទស្សនៈណាមួយក៏ដោយក៏ទឹកជាតិអន្តរជាតិគឺមើលមកឃើញថាសង្គ្រាមនេះស្ងៀមទៅចិនដែរបាទបើតាមលោកសវណ្ណរាកម្ពុជាគួរតែរក្សាជំហរខ្លួនឯងឲ្យមានអព្យាក្រឹតក្នុងការរក្សាទំនាក់ទំនងនិងសន្តិសុខនៅក្នុងតំបន់ព្រោះមិនអាចពឹងតែទៅលើចិនបាននោះទេខណៈដែលប្រទេសដែលកំពុងតែមានឥទ្ធិពលនៅអាស៊ីនោះក៏មាន
ហ៊ុនសែននៅនោះវិញបានឲ្យដឹងថាកុមារនៅកម្ពុជាបច្ចុប្បន្ននេះគឺកុមារតូចៗត្រូវបានកាត់ផ្តាច់ដោយអន្លើនិងខ្វះភាពជិតស្និទ្ធពីក្រុមគ្រួសារដោយសារមាតាបិតាឬអាណាព្យាបាលពួកគេទៅបំពេញការងារការលើកឡើងនេះស្របពេលដែលអង្គការអន្តរជាតិធ្វើការផ្នែកកុមារអះអាងថាកុមារមិនទាន់ទទួលបានការគ្រប់គ្រាន់នៅឡើយទេ ការចម្រុញនេះដើម្បីរួមចំណែកធ្វើឲ្យសម្រេចគោលដៅអភិវឌ្ឍប្រកបដោយចីរភាពដែលធានាឲ្យកុមារទទួលបានការអប់រំកម្លាំងពលកម្មដែលធ្វើឲ្យឪពុកម្តាយខ្វះភាពជិតស្និទ្ធនិងជួយទំនុកបម្រុងដែលធ្វើឲ្យប៉ះពាល់ដល់ប្រក្រតីភាពនៃសង្គមគ្រួសារក្នុងរយៈពេលវែងទៅមុខលោកហ៊ុនសែនអំពាវនាវដល់មន្ត្រីអនុវត្តការងារនិងស្ថាប័នពាក់ព័ន្ធបង្កើនការយកចិត្តទុកដាក់លើវិស័យកុមារតូចឲ្យមានមនសិការដែលលោកថាដើម្បីឲ្យពួ
ពលរដ្ឋមួយចំនួនមានប្រសាសន៍ថាបច្ចុប្បន្ននេះកុមារតូចពុំមានការយកចិត្តទុកដាក់ឲ្យគ្រប់គ្រាន់លើបញ្ហាសមភាពនោះទេជាពិសេសកុមាររស់នៅតាមជនបទដាច់ស្រយាលកុមារក្រីក្រក្រុមជនជាតិដើមភាគតិចជេនដឺពិការភាព ប្រចាំនោះឬស្ថានភាពសេដ្ឋកិច្ចជាដើមនាយកអង្គការយូនីសេហ្វប្រចាំតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកលោកស្រីខារីនហុលសុបមានប្រសាសន៍ថារយៈពេល1000ថ្ងៃដំបូងនៃជីវិតពលចាប់ពីបង្កកំណើតរហូតដល់អាយុ2ឆ្នាំមានសារៈសំខាន់បំផុតសម្រាប់សុខភាពនិងការអភិវឌ្ឍលើកុមារលោកស្រីបន្តថាការថែទាំក្នុងអំឡុងពេលពពោះការបំបៅដោយទឹកដោះម្ដាយនិងការអប់រំនៅវ័យក្មេងជាការចិញ្ចឹមដោយត្រឹមត្រូវដែលលោកស្រីថាពួកគេអាចឈានទៅ
ដែលបានសេដ្ឋកិច្ចប្រទេសគឺពឹងផ្អែកកាន់តែច្រើនទៅលើការវិនិយោគឬកុមារបើតាមលោកហ៊ុនសែនកន្លងមកនេះកុមារតូចនៅកម្ពុជាភាគច្រើនស្ថិតនៅក្នុងបន្ទុកគ្រួសារពលឪពុកម្ដាយជាគ្រូផ្ទះជាសាលារៀនហើយធម្មជាតិជុំវិញជាកន្លែងលេងដែលលោកថាធ្វើឲ្យកុមារតូចជាកុមារល្អយុវជនល្អនិងពលរដ្ឋល្អខ្ញុំបូសូវីVOD រាយការណ៍ពីខេត្តសៀមរាបប្រិមត្តកំពុងស្ដាប់VOD ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតប្រជានេសាទនៅខេត្តកំពតចោទជនជាតិវៀតណាមថាចូលមកនេសាទក្នុងដែនសមុទ្រខ្មែរខុសច្បាប់ដោយអាជ្ញាធរខ្មែរមិនចោះទប់ស្កាត់នោះទេហើយកន្លងមកជនជាតិវៀតណាមទាំងនោះធ្លាប់ប្រហិង្សាមកលើអ្នកនេសាទខ្មែរម្នាក់រហូតស្លាប់ផងដែរគណៈអ្នកនេសាទខ្មែរចោះទប់ស្កាត់មិនអោយធ្វើសកម្មភាពលោកខុតសុគន្ធរាយការណ៍ ប្រជានេសាទខ្មែរឥស្លាមប្រមាណជា300នាក់ក្នុងខេត្តកំពតនៅថ្ងៃពុធនេះនាំគ្នាតវ៉ាបិទផ្លូវដើម្បីទាមទារឲ្យអាជ្ញាធរទប់ស្កាត់បទល្មើសនេសាទដែលប្រព្រឹត្តដោយជនជាតិវៀតណាមអ្នកនេសាទលោកម៉ាត់សុងប្រាប់វីអូឌីថាជនជាតិវៀតណាមតែងតែចូលមកនេសាទក្នុងដែនសមុទ្រកម្ពុជាថែមទាំងបានប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ដូចជាប្រើឧបករណ៍ឆក់និងអូនដែលមានប្រវែងរាប់រយម៉ែត្រដោយមិនមានអាជ្ញាធរខ្មែរណ
ក៏ធំៗហើយវាខ្លាំងវាអាចអូសទៅទាំងអស់ឬក៏វាអាចជាញើសម្រាប់បានមានឧបករណ៍ឆក់នោះគឺប្រើអគ្គិសនីឆក់ស្រាប់លើងឆក់បងវាតបតបខ្សែភ្លើងទៅបាត់ដីហើយវាថក់ត្រីឬក៏ក្រាមដែលមិនចំមងវាឆក់ខាងក្រៅមងហ្នឹងក៏អាចប្រែមកដែរបងបរាមនិយាយក៏មកបងដែរវីយូឌីមិនអាចជាទូអភិបាលខេត្តកំពតលោកច័ន្ទចេស្ដាដើម្បីឆ្លើយបំភ្លឺករណីនេះបានណឡើយទេប៉ុន្តែពលរដ្ឋអាងថាក្រោយពលរដ្ឋតវ៉ាមន្ត្រីសាល
ជាបរតក៏អាងមែនមិនធ្វើឲ្យមានការបាត់បង់នៅធនធានធម្មជាតិនៅក្នុងសមុទ្របស់យើងនឹងធ្វើឲ្យជាបរតយើងនឹងគាត់បាត់បង់នៅប្រាក់ចំណូលគាត់ហើយនឹងការធ្វើនេសាទរបស់គាត់នឹងមានការធ្លាក់ចុះពលរដ្ឋអាងថាករណីជនជាតិវៀតណាមចូលមកនេសាទខុសច្បាប់នៅលើដែនសមុទ្រកម្ពុជានេះក៏ឡើងជាដប់ឆ្នាំហើយពេលពលរដ្ឋរាយការណ៍ជូនសមត្ថកិច្ចជនជាតិវៀតណាមទាំងនោះហាក់ដឹងមុនដោយអាជ្ញាធរកម្ពុជាមិនដែលចាប់បាននោះទេព
ឧតុនិយមអេណូវិញបានព្យាករណ៍អាកាសធាតុប្រចាំសប្តាហ៍ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី6ខែមិនិនាដល់បញ្ជាក់ថាក្នុងចន្លោះពេលនេះអាចនឹងមានភ្លៀងកក់ខ្លះៗតាមសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី23កុម្ភៈបានមានដឹងថាក្នុងអំឡុងពេលនេះសីតុណ្ហភាពអបបរមា 230 ដល់ថ្ងៃទី2ខែមិនិនាអាចមានភ្លៀងកក់ខែតិចតួចនៅផ្នែកខ្លះនៃមាត់សមុទ្រពិសេសនៅខេត្តកោះកុងបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនៅបានស្ដាប់បទវិភាគស្ដីពីអ្វីជាឫសគល់នៃអំពើពុករលួយនៅកម្ពុជា VOD ព័ត៌មានឯករាជ្យ
ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីប្រទេសថៃក្រុមអ្នកការពារសិទ្ធិមនុស្សបានជំរុញឲ្យសកលវិទ្យាល័យនានានៅប្រទេសថៃទម្លាក់ចោលរាល់ការស៊ើបអង្កេតនានាទៅលើក្រុមសាស្ត្រាចារ្យដែលរិះគន់ការដឹកនាំរបស់ពួករដ្ឋាភិបាលយោធា ក្រុមសមាជិកនៃមហាវិទ្យាល័យរបស់វិទ្យាស្ថានសិក្សាស្ដីអំពីសិទ្ធិមនុស្សនិងសន្តិភាពនៃសាកលវិទ្យាល័យមហិដលបានប្រកាសកាលពីថ្ងៃសៅរ៍ថារដ្ឋាភិបាលយោធាបានធ្វើសកម្មភាពម្ដងហើយម្ដងទៀតប្រើអំណាចក្នុងការស្រាវជ្រាវរកក្រុមសាស្ត្រាចារ្យដែលរិះគន់រដ្ឋាភិបាលហើយអាចឈានដល់ការខកខ្លួនក្រោមហេតុផលដើម្បីការពារសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គម រដ្ឋបាលសកលវិទ្យាល័យបានចេញសេចក្តីថ្លែងការណ៍ការពីថ្នាក់ទឹកថាសកលវិទ្យាល័យរបស់រដ្ឋមិនមែនជាកន្លែងសម្រាប់ការស្រាវជ្រាវសារល្បងពិសោធន៍នោះទេហើយថាសកម្មភាពសាស្ត្រាចារ្យរិះគន់ទាំងនោះត្រូវតែមានការស៊ើបអង្កេតនេះបើតាមការចុះផ្សាយរបស់ចាកការតាពតនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានថ្លែងថា សកលវិទ្យាល័យមហិដលកំពុងតែធ្វើសកម្មភាពកោះហ្វក់ជាមួយរដ្ឋាភិបាលយោធាថៃដែលដាក់សម្ពាធទៅលើសាស្ត្រាចារ្យក្នុងការបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនលោកបន្តថាសកលវិទ្យាល័យនៅក្នុងប្រទេសថៃគួរតែបង្ហាញការយកចិត្តទុកដាក់ការពារទៅលើអ្នកស្រាវជ្រាវសាស្ត្រាចារ្យលើសេរីភាពក្នុងការនិយាយស្តីឲ្យបានប្រសើរជាជាងការដាក់ទណ្ឌកម្មបំបិទសិទ្ធិសេរីភាព នៅក្នុងបរិវេណសាឡាព័ត៌មានអន្តរជាតិមួយទៀតពីវៀតណាមរដ្ឋាភិបាលវៀតណាមបានចោទថាករណីចិនហាមអ្នកនេសាទនោះគឺជាផ្នែកមួយដែលបង្កជម្លោះនៅសមុទ្រចិនខាងត្បូងដែលរំលោភបំពានលើដែនអធិបតេយ្យភាពរបស់វៀតណាមនិងធ្វើឲ្យបញ្ហាកាន់តែស្មុគស្មាញខ្លាំងឡើងថែមទៀត រដ្ឋមន្ត្រីក្រសួងកសិកម្មរបស់ចិនបានហាមមិនអោយអ្នកនេសាទរបស់វៀតណាមចូលនេសាទនៅតំបន់ខ្លះបន្ថែមទៀតដែលកំពុងមានជម្លោះរួមមានតំបន់នៅក្បែរកោះប៉ារ៉ាសែលដែលវៀតណាមអះអាងថាជាកម្មសិទ្ធិរបស់ខ្លួនប៉ុន្តែពេលនេះចិនកំពុងតែគ្រប់គ្រងអ្នកនាំពាក្យក្រសួងការបរទេសវៀតណាមលោកលេហៃប៊ីងបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃនេះថាវៀតណាមប្រឆាំងនឹងបម្រាមនោះ លោកបញ្ជាក់ថាវៀតណាមមានហេតុផលផ្លូវច្បាប់និងភស្តុតាងជាប្រវត្តិសាស្ត្រគ្រប់គ្រាន់ដើម្បីបញ្ជាក់ថាទីនោះគឺជាកម្មសិទ្ធិរបស់វៀតណាមនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AP លោកលេហៃប៊ីងបានថ្លែងថាចិនបានធ្វើសកម្មភាពជាឯកតោភាគីជាច្រើនលើកដោយបំពានទៅលើដែនអធិបតេយ្យភាពរបស់វៀតណាមដែលផ្ទុយពីខ្លឹមសារច្បាប់អន្តរជាតិ ព័ត៌មានអន្តរជាតិចុងក្រោយស្ដីអំពីរុស្ស៊ីនិងចិនបានប្រើសិទ្ធិវេតូនៅអង្គការសហប្រជាជាតិរុស្ស៊ីនិងចិននៅថ្ងៃអង្គារម្សិលមិញបានបោះឆ្នោតជំទាស់នៅអង្គការសហប្រជាជាតិករណីដែលអំណាចលូកខាងលិចបានស្នើឲ្យមានការដាក់ទណ្ឌកម្មទៅលើប្រទេសស៊ីរីដែលបានប្រើប្រាស់អាវុធគីមីសេចក្តីព្រៀងដែលរៀបចំដាក់ទណ្ឌកម្មលើស៊ីរីនេះគឺរៀបចំឡើងដោយអង់គ្លេសបារាំង និងសហរដ្ឋអាមេរិកបានទទួលការគាំទ្រចំនួន9សំឡេងក្នុងចំណោមក្រុមប្រឹក្សាសន្តិសុខចំនួន15 នៅក្នុងនោះមានការចំទាស់ចំនួន3សំឡេងគឺមានចិនរុស្ស៊ីនិងបូលីវីចំណែក3ប្រទេសផ្សេងទៀតរួមមានប្រទេសកាហ្សាក់ស្ថានប្រទេសអេត្យូពីនិងប្រទេសអេស៊ីបបានបោះឆ្នោតអនុប្បវាទដើម្បីអាចឲ្យអង្គការសហប្រជាជាតិ ដាក់ទណ្ឌកម្មទៅលើប្រទេសណាមួយបានលុះត្រាតែមានការបោះឆ្នោតសម្លេងគាំទ្រចំនួន9និងមិនមានការបោះឆ្នោតវេតូនោះទេនេះគឺជាលើកទី7ហើយដែលរុស្ស៊ីជាសម្ព័ន្ធមិត្តយោធារបស់ស៊ីរីបានបោះឆ្នោតវេតូនៅអង្គការសហប្រជាជាតិដើម្បីការពារសម្ព័ន្ធមិត្តរបស់ខ្លួនចំណែកចិនក៏ជាប្រទេសមួយដែរដែលបានបោះឆ្នោតវេតូចំនួន5ដងនៅអង្គការសហប្រជាជាតិ ក្នុងគោលបំណងការពារស៊ីរីប្រធានាធិបតីវ្លាឌីមៀពូទីនបានព្រមានថាបើសិនជាការចរចាសន្តិភាពនៅទីក្រុងសេណែវមិនទទួលបានលទ្ធផលដែលពួកគេអាចទទួលយកបាននោះទេលោកនឹងវាយបញ្ចប់សង្គ្រាមនៅប្រទេសស៊ីរី
ដែលអូបន្លាយជិតបាយជាការពីរដ្ឋមួយដែលសម្រាប់ប្រជាពលរដ្ឋខ្លួនឯងលោកស្រីថាសកម្មភាពនេះនឹងធ្វើឲ្យពិភពលោកកាន់តែមានគ្រោះថ្នាក់ថែមទៀតលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com ក្រោយការបោះឆ្នោតឆ្នាំ2013និងបន្តពីមានការរិះគន់យ៉ាងខ្លាំងពីសំណាក់អង្គការសង្គមស៊ីវិលបពប្រឆាំងនិងម្ចាស់ជំនួយនោះរាជរដ្ឋាភិបាលកម្ពុជាត្រូវបានមជ្ឈដ្ឋានទូតយល់ថាបានខិតខំយ៉ាងច្រើនក្នុងការធ្វើកំណែទម្រង់ស្ថាប័នរដ្ឋមួយចំនួនដូចជាក្រសួងអប់រំក្រសួងសេដ្ឋកិច្ចនិងជុំវិញការផ្ដល់សេវាសាធារណៈនិងបានដាក់ចេញវិធានការទប់ស្កាត់ អំពើពុករលួយឲ្យមានប្រសិទ្ធភាពក្រោយពីបាត់អស់20ពីអាសនៈក្នុងសភាច្រើនឆ្នាំមកនេះអង្គការជាតិនិងអន្តរជាតិនៅតែអះអាងថាអំពើពុករលួយនៅកម្ពុជានៅតែស្ថិតក្នុងស្ថានភាពអាក្រក់ដដែលបើប្រៀបធៀបទៅនឹងប្រទេសជាង 120 ដល់តនីសុំស្ដាប់បទវិភាគដែលរៀបរៀងដោយលោកញឹមសខនច្រើនឆ្នាំមកនេះរបាយការណ៍របស់អង្គការអន្តរជាតិមួយបានបង្ហាញជាបន្តបន្ទាប់ថាអំពើពុករលួយនៅកម្ពុជានៅតែជាប់លំដាប់ថ្នាក់អាក្រក់បើប្រៀបធៀបទៅនឹងប្រទេសជាង 120កម្ពុជាទទួលបានមួយអង្គការនោះបានដាក់បន្ទុកកម្ពុជាត្រឹម26របាយការណ៍នោះបានលើកឡើងថាការដាក់បន្ទុកទៅលើចំណាត់ថ្នាក់នេះបានសិក្សាផ្អែកលើកម្រិតនៃអំពើពុករលួយក្នុងវិស័យសាធារណៈថ្នាក់ក្រោមជាតិការស្ទង់មតិពលរដ្ឋនិងការសិក្សាអំពីអំពើពុករលួយនៅថ្នាក់ជាតិ បាទទោះបីជារដ្ឋាភិបាលធ្លាប់ប្រកាសច្រើនចោលរបាយការណ៍នោះច្រើនដងរួចមកហើយក៏ដោយក៏ប៉ុន្តែប្រធានបទដែលយើងយកមកវិភាគនៅថ្ងៃនេះយើងចង់ដឹងថាតើអ្នកតាមដាននិងអ្នកវិភាគយល់យ៉ាងណាពីការរីកដុះដាលនៃអំពើពុករលួយនៅកម្ពុជានេះហើយក៏ចង់ដឹងដែរថាតើអ្វីជាឫសគល់នៃបញ្ហាដែលធ្វើឲ្យកម្ពុជាមិនទទួលបានពិន្ទុល្អពីការកំចាត់អំពើពុករលួយនេះ អ្នកវិភាគនិងអ្នកតាមដានបានបង្ហាញការយល់ឃើញប្រហាក់ប្រហែលគ្នាថាកម្ពុជាពិតជានៅមានអំពើពុករលួយដ៏ចាក់ស្រែនិងថាបញ្ហាទាំងនោះបង្កឡើងពីកត្តាធំៗពីររៀងរាំងដល់ប្រសិទ្ធភាពនៃការទប់ស្កាត់អំពើពុករលួយនេះគឺកត្តាបកពួកនិយមខុបខិតគ្នាជាប្រព័ន្ធនិងការជ្រៀតជ្រែកផ្នែកនយោបាយទៅលើប្រព័ន្ធអនុវត្តច្បាប់ នាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកព្រៀបកុលបានបញ្ជាក់បន្ថែមលើរបាយការណ៍នោះថាតាមការសិក្សានិងចុះសម្ភារប្រជាពលរដ្ឋជាង1000នាក់រកឃើញថាអំពើពុករលួយថ្នាក់ក្រោមជាតិទាក់ទិននឹងការផ្ដល់សេវាផ្សេងៗបានថយចុះ50%. ក៏ប៉ុន្តែលោកព្រៀបក៏លើកឡើងថាអំពើពុករលួយធំៗនៅថ្នាក់ជាតិវិញលោកថាមិនថយចុះទីដោយលោកអះអាងថាដោយជាស្ថាប័នតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលដែលលោកសម្ដៅដល់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលដែលលោកវិភាគថាបញ្ហាទាំងនេះជាចរន្តរាំងស្ទះដល់ប្រសិទ្ធភាពនៃការទប់ស្កាត់អំពើពុករលួយ ការវិនិយោគធំៗការគ្រប់គ្រងធនធានធម្មជាតិហើយនិងការគ្រប់គ្រងថវិកាជាតិការដេញថ្លៃធ្វើលទ្ធកម្មសាធារណៈដែលមានទឹកលុយធំៗការប្រមូលពន្ធការកត់ត្រា
pon nom chen nom chol a thom thom nang ku neu mon ton mien phiep lo pa sa ku ai ka samkol te lok priep kol ban viphiek tiet tha daem chol muoy tiet rie riang da prasit phiep nei ka tup skat ampeu pok ruluy dai nu lok tha ampeu pok ruluy baep pak pu niyum nang kru sa niyum dai lok ah ang tha pok ruluy praphet ni mon ngi bai thliy ឯកសារពាក់ព័ន្ធសម្រាប់ឲ្យមន្ត្រីជំនាញប្រមូលធ្វើជាសម្អាងផ្លូវច្បាប់ដើម្បីចាត់វិធានការផ្លូវច្បាប់នោះទីបើតាមលោកព្រៀបកុលឬគុលនៃការរៀបរៀងដល់ប្រសិទ្ធភាពនៃការទប់ស្កាត់អំពើពុករលួយនោះគឺការធ្វើច្បាប់បើកឱកាសឲ្យអធិពលនយោបាយចូលជ្រៀតជ្រែកលើស្ថាប័នអនុវត្តច្បាប់ ปัจจุบันนั้นไปบ่เอ๊ะทิศาการกระทรวงยุติธรรมก็มีอำนาจในการดับอินเดียจะครอบดับโดจะครอบจังกระทรวงยุติธรรมสถิตในกระอมที่สถานการณ์ขณะรอนไตรจะภายมวยนี้รัฐบาลจังอายุไอกระเรียดอดดัดหมองพี่ในมือเตือนเพียบติงประตงคะแนนหลายยังเมื่อคืนจะออกคะแนนจังดอนจังยังผมบ้าอ้อยถึงเนี้ยบ้านในไอกระเรียดเพียบประกอบนะท้ายบาสันจียังมีชั้นจะมุดดับใบถูกอ้อยตลาดการไอกระเรียดยังกระทาแตงแหน่งนโยบายแตงรัฐบาล ទូជាយ៉ាងណាក្រោយការបោះឆ្នោតឆ្នាំ2013នឹងបន្តពីមានការរិះគន់យ៉ាងខ្លាំងពីសំណាក់អង្គការសង្គមស៊ីវិលបកប្រឆាំងនិងម្ចាស់ជំនួយផងនោះរដ្ឋាភិបាលកម្ពុជាត្រូវបានមជ្ឈដ្ឋានទូតយល់ថាបានខិតខំយ៉ាងច្រើននៅក្នុងការធ្វើកំណែតម្រង់ស្ថាប័នរដ្ឋមួយចំនួនដូចជាក្រសួងអប់រំក្រសួងសេដ្ឋកិច្ចជំរុញការផ្តល់សេវាសាធារណៈនិងប្រកាសពីវិធានការបន្តទប់ស្កាត់អំពើពុករលួយជាដើម សាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាបានលើកឡើងថាថ្មីត្បិតរដ្ឋាភិបាលខំប្រឹងប្រែងធ្វើកំណែតម្រង់ខ្លះក៏ពិតមែនក៏ប៉ុន្តែលោកវិភាកថាការអនុវត្តច្បាប់ជាក់ស្ដែងទាំងស្ថាប័នតុលាការនិងអង្គភាពប្រឆាំងអំពើពុករលួយលោកថាហាក់បានផ្ដល់ជំនឿតិចតួចដល់ប្រជាពលរដ្ឋលោកអែមសវណ្ណរាវិភាកទៀតថាភាពទន់ជ្រាយនៃប្រព័ន្ធអនុវត្តច្បាប់របស់ស្ថាប័នទាំងពីរនេះលោកថាជាឫសគល់មួយទៀត ធ្វើឲ្យវិធានការទប់ស្កាត់អំពើពុករលួយបន្តធ្លាក់ចុះនិងអាចធ្វើឲ្យជនខិលខូចមួយចំនួនប្រព្រឹត្តអំពើពុករលួយដោយមិនបារម្ភពីចំណាត់ការច្បាប់និងធ្វើឲ្យចំណាត់ថ្នាក់របស់កម្ពុជានៅតែស្ថិតនៅក្រោមបាតារាងដដែលកម្ពុជាមានច្បាប់ប្រឆាំងអំពើពុករលួយក៏ប៉ុន្តែអង្គភាពប្រឆាំងអំពើពុករលួយនេះស្ថាប័នប្រឆាំងអំពើពុករលួយស្ថិតនៅក្រោមនីតិប្រតិបត្តិ มันแม้ที่สถาบันไอเดียอาจจะเป็นมิตรหรือว่าเป็นใครหรือจะเป็นใครนั่นได้ผลลุยหรือโบสรุปยืนยันเตยสถาบันมีแต่ปัญญาอีกบ้านเนี่ยก็มีการอนุญาตที่มีอยู่แล้วเองทั้งสถาบันนี้อันนี้ไอเดียที่ในหลายเรื่องก็คือมันอาจช่วยการอนุญาตเตยสถาบันในบางรายโดยเฉพาะในบ้านซึ่งสักการะในโพลบ้านในช่วงกุมภาพันธ์นี้ยังไม่ติด ยังติดเลือดตายจำนายผ่านการรับให้ในสักการะพลังการประทับยังได้ยินดมบัดจ้างนี้ก็ได้องค์พิพิธภัณฑ์อำเภอปกรลุยบ้านจับมันตรีรัฐบาลมวยจำนวนดักปนทะเลพีเตะต้นนึงอำเภอปกรลุยทรวบจับคลุนอัตตาปริญญาในสลาดมงคลโพสัตลูกตบจันทร์สไรวุฒิ นังอัตตาประเทศสลาดมงรีจีบุรุษพิงลูกอังมิรดัยคณะกาจับขลุ่นมนตรีสตรีมนุษย์อาจหอบบุญเนี่ยนังมนตรีโกโจโบลูกนิจารยาโรงการิกลท้าเรื่องนโยบายจรานเชียงอาณาวัตรมับประชังอำเภอปกรลุยก่อปัญไตเนี่ยวิพิยุลธาบ่าวอังกับพิประชังอำเภอปกรลุยนังตุลาการมันไอกรีเตปุกีธาจำนัดการบสถาบันสำคัญสำคัญเตียงปีนี้นังมันบำร้าดอลปัญญาอิสาธิรณะ ពលគឺវិធានការទាំងអស់នោះនឹងធ្វើតាមបទបញ្ជារបស់អ្នកនយោបាយដែលមានឥទ្ធិពលខ្ញុំសុខខន VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដូចតទៅ នៅថ្ងៃពុធនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែបន្តឌឺដងដល់ប្រទេសមហាអំណាចដែលប្រកាន់លទ្ធិប្រជាធិបតេយ្យថាពូកែឈ្លានពានគេនិងថាបានសម្លាប់កុមារកម្ពុជាជាច្រើនកាលពីសម័យសង្គ្រាមការថ្លែងដៀមដាមដាក់អាមេរិកនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីបានស្នើច្រើនដងឲ្យអាមេរិកលុបបំណុលចាស់ដែលកម្ពុជាបានជំពាក់ប៉ុន្តែអាមេរិកមិនទាន់បានឆ្លើយតបវិញនៅឡើយ
ប្រិមត្តកំពុងស្ដាប់ VOD ជាទីមេត្រីចំណែកឯតុលាការនៅថ្ងៃនេះបានបង្ហាញ វីដេអូ ចំនួន 4 ភាគពាក់ព័ន្ធនឹងករណីឃាតកម្មលើលោកកែមលីដើម្បីដាក់បន្ទុកលើបុរសអឺតអាំងហើយជួបសម្លាប់ដែលសមត្ថកិច្ចចោទថាជាអ្នកបាញ់សម្លាប់អ្នកវិភាគរូបនោះកាលពីថ្ងៃទី 10 កក្កដាឆ្នាំ 2016 ក្នុងសវនកម្មនៅព្រឹកនេះប្រធានក្រុមប្រឹក្សាជំរះ លោកលៀងសំណាត់បានបញ្ជាឲ្យក្រុមបច្ចេកទេសចាក់វីដេអូដែលថាជួបសម្លាប់ធ្វើសកម្មភាពដើរចូលក្នុងស្តាមាតស្តុបបកូនិងសកម្មភាពដើរតម្រង់ទៅខាងជើងស្តាមាតដែលវីដេអូនេះថតពីបង្គោលភ្លើងស្តុបបកូរីឯវីដេអូមួយទៀតបង្ហាញពីសកម្មភាពដើរតាមផ្លូវម៉ៅសេតុងឈ្មោះទៅស្តុបចំការមុននិងវីដេអូដែលគេថតបានពីសកម្មភាពជួបសម្លាប់ឡានជីម៉ូតូប៉ូលីសគណៈពលរដ្ឋដេញតាមវាយឲ្យរងរបួស នៅមណ្ឌលវត្តស្វាយប៉ែអ្នកគ្រប់គ្រងបច្ចេកទេសខ្លមមើលការរំលោភសិទ្ធិមនុស្សលោកអំសំអាតដែលតាមដានករណីនេះនៅថ្ងៃនេះបានយល់ឃើញថាតុលាការបានបង្ហាញវីដេអូមួយចំនួននោះមិនទាន់គ្រប់គ្រាន់នឹងចំគោលដៅដែលសាធារណជនចង់ឃើញនៅឡើយដោយលោកថានៅមានវីដេអូច្រើនទៀតត្រូវបង្ហាញជាពិសេសសកម្មភាពបាញ់សម្លាប់លោកកែមលីជាដើម បាទលោកអ្នកនេះស្ដាប់ជាទីមេត្រីប្រជានិសាទនៅខេត្តកំពតឯណោះវិញបានចោទជនជាតិវៀតណាមថាចូលមកនិសាទក្នុងដែនសមុទ្រខ្មែរខុសច្បាប់ដោយអាជ្ញាធរខ្មែរមិនចោះទប់ស្កាត់នោះទេហើយកន្លងមកជនជាតិវៀតណាមទាំងនោះធ្លាប់ប្រាហឹង្សាមកលើអ្នកនិសាទខ្មែរម្នាក់រហូតដល់ស្លាប់ផងដែរគណៈអ្នកនិសាទខ្មែរចោះទប់ស្កាត់មិនអោយធ្វើសកម្មភាព ព្រៃមិត្តកំពុងស្ដាប់វីដេអូជាទីមេត្រីចំណែកឯក្រសួងធនធានទឹកនិងអតុនិយមអណោះវិញបានព្យាករណ៍អាកាសធាតុប្រចាំសប្តាហ៍ចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 6 ខែមិនិនាដោយបញ្ជាក់ថាក្នុងចន្លោះពេលនេះអាចនឹងមានភ្លៀងកក់ខែខ្លះតាមសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី 23 ខែកុម្ភៈបានឲ្យដឹងថាក្នុងអំឡុងពេលនេះសីតុណ្ហភាពអបបរមា 23 ទៅ 31 អង្សាសេចក្តីជូនដំណឹងនោះឲ្យដឹងទៀតថាចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 2 ខែមិនិនាអាចមានភ្លៀងកក់ខែតិចតួចនៅផ្នែកខ្លះនៃមាត់សមុទ្រពិសេសនៅខេត្តកោះកុង បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទណាត់សុភីបរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា